យើងរៀនម្ដងថាតើជួនជាអ្នកអក្សរកត្រូវនឹងពាក្យអីគេដែរតោះអានេះអីគេកូនអក្សរអក្សរកកអីគេកូនកកែវកែវផឹកទឹកហ៎បាទមកទៀតអក្សរអីគេនេះអក្សរខអូឆ្លាតមែនខអីគេកូនខខខ្នើយខ្នើយកោយនៅផ្ទះកូនមានខ្នើយប្រហែលដែរ1 2បាទបន្តទៀតគឺអក្សរកកអីគេកូនកទាញមើលកគុំនូបាទយើងកកោក៏បានម្ដងយើងប្រហែលជាមានអក្សរកគឺកោអានេះកគុំនូរូបគុំនូមកអក្សរខខខអីគេទៅវ៉ាខខ្មុំបងកូនគាត់ឃើញខ្មុំអត់ខ្មុំខ្ជូនេះបាទតមកទៀតអក្សរងកូនអានមកអក្សរគេបាទងងអីគេអាងូតទឹកអាឃើញ baby កំពុងងូតទឹកហ៎កូនតូចកំពុងតែងូតទឹកបាទអក្សរចវ៉ាវចអីគេចច្រៀងអេអេកំពុងតែច្រៀងច្រៀងចម្រៀងកខគខងអក្សរឆឆឆបអីគេនោះបាទតែក្រូចឆថាម៉េចថាម៉េចឆយេបាទឆឆាត់តែកូនមានឆាត់អត់មានឆាត់បាំងកុំឲ្យត្រូវតែភ្លៀងត្រូវកម្ដៅថ្ងៃឆាត់កូនស្គាល់អត់បអីគេហ្នឹងឆឆាត់បាទឆតមកទៀតអក្សរចូលចូលអីគេទៅកូនចូលជ្រូកជ្រូកម៉ាតោះ1 2 3អាចូលចិន្តាបាទនេះគេអក្សរឈឈអីគេកូនឈយើងទីមើលឈមានច្រើនពាក្យតែតែមើលមានអីគេបាទឈឈូកកូនខំឃើញផ្កាឈូកអត់គេយកផ្កាឈូកទៅធ្វើអីគេគឺយកទៅថ្វាយព្រះបាទឈូកស្អាតអត់កូនបាទអក្សរឈឈឈូកនេះអក្សរញញអីគេកូនញញគេញញឹមអា1 2 3កូនញញឹមស្រាកមើលចេះថ្មិញដូចអ៊ីអ៊ីអត់អាអូស្អាតមែនញញញឹមអានេះអក្សរដដកូនអានមើលដដបាទដអីគេទៅអាដដដកទឹកឬក៏ដដំរីក៏បានដែរតែក្នុងនេះគឺដដដកទឹកណាតមកអក្សរថថអីគេថអូឋានីយ៍រថភ្លើងនៅប្រទេសយើងមានឋានីយ៍រថភ្លើងអត់កូនអាថឋានីយ៍រថភ្លើងតមកទៀតនេះគឺអក្សរគេអក្សរដូបាទដូគេទៅដូដូដិនណាឬក៏ដូដួងក៏បានសត្វដួងក៏បានកូននេះអក្សរធោធអីគេធៀមរាបាទធហ្នឹងឃើញមានតែធៀមរាទេបាទអក្សរអីគេកូនអានទៅអក្សរធោតែនតែនតែនអក្សរអីគេនេះអក្សរណអូណណែមអញ្ចឹងឬក៏ណយេណណាំវ៉ាចេកណាំវ៉ាកូនធ្លាប់ញ៉ាំអត់ចេកណាំវ៉ាណាឆ្ងាញ់ណាស់នេះអក្សរតតតអីគេកូនតអអានធន់មើលអក្សរតបាទអក្សរតតតែកូនធ្លាប់ផឹកតែអត់កូនទូចចឹងកុំផឹកតែគេងាត់លក់នេះអក្សរថថអីគេថថថាក់តម្រងបែបនេះគេហៅថាក់ដាក់ទុកដាក់អីអីហ្នឹងណាអាហ្នឹងគេហៅថាក់ឬក៏ថោផ្កាក៏បានក៏ដើមដល់អក្សរថ នេះអក្សរតតអីគេទៅតអូទូកកូនស្គាល់តបជីអត់ហ្នឹងទូកបាទទូកគឺនៅលើទឹកអត់តែនៅលើកោកទេអានេះអក្សរធធអីគេធ្យូងកូនស្គាល់ធ្យូងអត់ធ្យូងខ្មៅខ្មៅដុំដុំហ្នឹងចាស់កូនហើយមានតែយ៉ាងហ្គាទេមិនទៅបាទបាទនៅស្រុកខ្សែគឺយើងមានធ្យូងធធ្យូងឬក៏ធធុងទឹកក៏បានដែរតមកនេះអីគេណណអីគេទៅមកអានមកអក្សរបាទអក្សរណណបាទនាឡិកាអូស្អាតមែនតើកូនមើលមើលពណ៌អីគេហ្នឹងតមកអក្សរបបអីគេបាទបគឺបាល់អីទៀតបបបែលត្រីបបែលក៏បានដែរតែនេះគឺបបាល់ចាអក្សរបន្ទាប់គឺអក្សរផផអីគេទៅផតែនតែនផផែនទីផែនទីក៏បានឬក៏អីគេផផ្កាក៏បានអក្សរផក៏ណាណាបាទអត់ណាចូលនេះអក្សរអីអពោពោពពែពពែដល់មកទាញអក្សរនេះទៅអីគេអាពីងសត្វនេះពីងទឹកបាទបើយើងនៅស្រុកស្រែយើងមានពីងហើយយើងនៅទីក្រុងយើងមានតែយកបាញ់ទឹកទេបាទពអក្សរពោចូលនេះអក្សរគេអក្សរផផផេកូនស្គាល់សត្វផេអត់ផេនៅសួនសត្វកូនធ្លាប់ទៅក៏ឃើញហើយនេះអក្សរម៉ម៉អីគេគាត់ម៉មៀអូណាគេមានចិញ្ចៀនមាសមានខ្សែកមាសគឺគេធ្វើពីដុំមាសហ្នឹងម៉មាសឬក៏ម៉មន់ក៏បានចុះនេះអក្សរអីគេគាត់អានណាបាទឆ្លាតមែនគឺអក្សរយោយោយាយតែកូនមានលោកយាយនៅជាមួយអត់បាទយាយអក្សរយោតមកទៀតតែនតែនតែនអក្សរររអីគេគាត់ររុយដឹងមួយទី3ណែររំអីរំរបាំឬក៏ររុយក៏បានផ្ដាប់ដែរអក្សររដូចគ្នាហ្នឹងបាទអក្សររតាមមកទៀតអក្សរលលលលលលអីគេទៅលលលពៅអូស្គាល់ពៅអត់អូលពៅមានទម្រង់អញ្ចឹងរូបរាងអញ្ចឹងពៅលលពៅចុះនេះអក្សរគេវវវវវវវ័នអូវ័ននេះស្អាតណាស់កូនធ្លាប់ឃើញនៅណាមើលទៅដូចនៅវៀងអក្សរវចុះនេះអក្សរអីអក្សរសសស្រូវដល់អក្សរសស្រូវឬក៏សសេះក៏បានដែរបងសតាមមកអក្សរហហគេទៅហហឹបហឹបនេះគឺដូចឡាំងណាហឹបសម្រាប់ដាក់អីវ៉ាន់អីហ៎កូនធ្លាប់ឃើញហ៎អានេះនៅក្នុងរឿងចិនឃើញអាសាមានសាឃើញហហឹបតាមមកសឡកូនអានបាទឡឡយគេទាញឲ្យត្រូវមួយ1 2 3តែនតែនតែនឡលេវអាវកូនមើលអាវកូនមានលេវអត់បាទអាហ្នឹងគេហៅលេវត្រង់ដែរសឡនេះក៏ឡឡាងក៏បានដែរចុងក្រោយគេគឺអក្សរអអអីគេកូនអអូតមែនអអូតក៏បានតែនេះចាំមើលក្នុងនេះអអីគេចុងក្រោយតែនតែនតែនអអណ្ដូងបាទកូនកូនក៏ជាឆ្លាតមែនឥឡូវនេះយើងរៀនកខរួចហើយ គឺមានអក្សរព្យញ្ជនៈខ្មែរពីអក្សរកដល់អក្សរអមាន33តួកុំភ្លេចរំលឹកណាកូនកូនជួបគ្នានៅវីដេអូក្រោយទៀត។ Bye bye.